ារឿងហ្នឹងគួរតែលេងនិយាយគួរលេងលេងមាត់ទៅកូនខ្មាស់គេណែដូចម៉ែនិយាយចឹងរែករួចរែករែកមិនរួចពុនពុនមិនរួចយួរយួរមិនរួចទៀតតលាក់ដុកឥឡូវខ្ញុំសុំតលាក់ឯងអាឥឡូវបដញ្ញាចេះតែតលាក់ឯងបាញ់ឲ្យខ្លាញ់លោកខាងប្រុសគេមិនព្រមតលាក់នេះបន់តែខ្ញុំលែងវាហ្នឹងអញ្ចឹងអើឲ្យតែវាច្បាស់ចុកហ្នឹងគួយបាន់គួយអីចង់តលែងខ្ញុំរហូតឲ្យខ្ញុំដេញទៅម្ដងម្ដងវាទៅឡើងលឿនស្មាតអានតែឆាតឆាតហ្មងចឹងវាកាហងងប់អីវាសម្រាប់លើសម្បីខ្លួនឯងទៅពីទៅម៉ែក៏វាមិនដឹងដែរបំបាយក៏មិនបំបាយពង្រួមក៏មិនព្រួយស្រាលើចិត្តឯងទាំងពីរហើយស្អីឯងហ្នឹងគាត់ណារឿងប៉ុណ្ណឹងអាអាឡោះអាឡៃវាខ្លាំងមែនតើណាខ្ញុំឯងឯងដែរម៉ែពុកអាកាន់ជើងអាកុំសាងគាត់កាន់ជើងអាកាន់ 100% ណោះឲ្យតែនិយាយឥឡូវគាត់ណារឿងអញ្ចឹងហ្នឹងធ្វើឯងហ្នឹងប្រភេទកាន់កាន់បកាច់យកអីហុយអាស្័យទុករៀបទាំងរៀបទាំងពលួតនាំគ្រានិយាយទាំងម៉ែទាំងកូនដាច់អីខានពលួតនេះទៀតវត្តចោលយកទៅពលួតចោលណាណាស់ទីពុកយ៉ាប៉ះឥឡូវខ្ញុំបាញ់ខ្ញុំសួរពុកម៉ែខ្ញុំសួរចិត្តពុកម៉ែថាបើខ្ញុំលេងពុកម៉ែគិតមិនដែរអើមានគិតមិនអើវាគិតមិនបើថាតាណាអញ្ចឹងទៅតាណាទៅបើម៉ែឪវាម៉ែវាអីមកសួរមកនាំអីអានឹងនិយាយរឿងហ្នឹងប្រាប់តាមអញ្ចឹងទៅខ្ញុំគិតថាគ្មានផ្លូវយាយនឹងមកសួរនាំទេព្រោះរវល់ណាស់ម៉ែមួយថ្ងៃគឺឆាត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 តែគាត់ដាក់តូនទាំងម៉ែនឹងមកឆាតស៊ីបាយស៊ីអត់ស៊ីបាយស៊ីតែគេទេស៊ីបាយក៏ឆាតប្រាប់ដេកក៏ឆាតប្រាប់បាត់ជើងក៏ឆាតប្រាប់ធ្វើស្អីក៏ឆាតប្រាប់អាជីម៉ូតូអីបណ្ដាបណ្ដាផ្លូវបងស្ទះចង្អុលក៏ឆាតបងផ្លូវផ្លូវបងស្ទះផ្លូវស្ទះអូនចាំផ្លែចាំទីទេមកទេទៅវិញឯងខ្លាចងប់ចង្អុលអត់ទេអត់ឡើយចេះទៅទៅប្រាប់ម៉ែកូនអាយទៅបើកែឆាតចឹងទៅឆាតចេកណោះនៅពូជាមកដាក់ថងហាលណោះគឺម៉ែកូនអាយមិនម៉ែអីមិនបងហ៎វិញទៅបុកវិញហ្នឹងប្រាប់ថាម៉ែខ្មៃចេះទៅអាម៉ែខ្មៃទៅបើកែឆាតទៅឆាតចេកចេកណោះអាថ្លឹងគីឡូគីឡូគីឡូអើយបើនិយាយចឹងខ្លះគ្រួសារហ្នឹងវេទនាដូចខ្ញុំដាក់ឈ្មោះអាវេទនាស្មើនឹងរងកម្មហើយជីពេលឯងគិតមើលហ្នឹងហើយខ្ញុំមករងថ្ងៃខ្ញុំដូចយកប្តីមកមិនយកមកដើម្បីធូរធូងយកមកជួយអីឲ្យធូរស្រាក់អីរងថ្ងៃខ្ញុំនិយាយមែនដូចយកលោកអូឡែអីកូនអើយបានហើយបានខ្លួនទៅស្មារតីហើយនោះខ្ញុំនិយាយតែប៉ុណ្ណឹងខ្ញុំមិនចង់និយាយទេប៉ុន្តែយកអាប្តីនេះខុសហ្នឹងខ្ញុំនិយាយមែនខ្ញុំលែងក្បាលអាប្តីនឹងចោលយកអាប្តីថ្មីមកឲ្យខុសហ្មងហេមិនមែនឯងចង់មកចោលអងចឹងសួរដូចកណងម៉ែហ៎ម៉ែមើលមិញក្រោយចូលផ្ទះលេងតែលេងម៉ែហើយនិយាយទៅបាននឹងអីផងនឹងចេញមកបាត់អត់មានប្រាក់យកមកបាត់អត់មានឲ្យឈប់ឈប់សិនកុំអាឈប់ឈប់ស្រាប់អាទឹកនោះនិយាយឲ្យចប់សិនចប់សិនមកមូលហេតុអីបាទមួយតែលេចមួយតែកើតហ្នឹងមិញហ្នឹងខ្ញុំទៅផ្សារហើយចូលទៅលេងផ្ទះម៉ែហើយក៏ខ្ញុំនិយាយលេងមួយគាត់ខានទៅលេងគាត់យូរហើយហើយខ្ញុំក៏និយាយមួយម៉ែលេងចិត្តទៅចោលខ្ញុំបាត់អីតែប៉ុណ្ណឹងឯងអត់មាននិយាយទៀតទេអត់មានអត់មានអីខុសទេអត់ហងច្បាស់ហើយផ្ទះដៃវាមកខាងវាមិនលឺទេតបតែផ្ទះដៃផ្ទះមកខាងអត់លឺទេម៉ែតែម៉ៃឃើញជាក់ស្ដែងនៅឥឡូវម៉ៃឃើញនៅផ្ទះមកខាងវាមិនលឺម៉ែបើខាងណាផ្ទះមុនមើលផងអើអើថើបច្ចាក់ឲ្យមើលផងអើឃើញនៅម៉ែអើយចិត្តស្រីណាគាត់ខ្ញុំនិយាយតន់ចំឯងមើលមនុស្សឈួតណាមនុស្សជាណាមនុស្ស
អាតបាំងបាស់របៀបណាក៏វាទប់ទ្រាំនឹងទង្វើរបស់កូនឯងនឹងមិនបានដែរកូនកូនប្រសាកូនមាសកូនពេជ្រម៉ែម៉ែមិនមែនកាន់ជើងខាងណាទេហើយម៉ែក៏មិនចង់ឲ្យកូន1ជា2 2ជា3ដែរម៉ែចង់ឲ្យ1និង1អស់មួយជីវិតដូចណាដូចម៉ែហើយនឹងពុកឯងចាហើយចុះបងកូនឯងអត់គិតការងារអីសោះគិតតែពីទូរស័ព្ទនៅណៃនៅមាត់នៅណៃនៅមាត់ស្រីណាក៏គេទ្រាំមិនបានដែរបាទម៉ែឥឡូវកូនឯងយកទីបងឆាតទៅវិញមនុស្សមនុស្សកើតឡើងប្រសិទ្ធតែម្នាក់អញ្ចឹងបាទគេមិនចង់និយាយណាកើតមក10នាក់ហ្នឹងវាមកកាប់មកម្នាក់ម្នាក់សិនមានពិចារណាញៀនក្នុងខ្លួនហ្នឹងហើយចង់និយាយចេះពួកអត់តែនិយាយមកដូចនិយាយចឹងឥឡូវម៉ែនិយាយមួយម៉ាត់ម៉ែកាត់កូនឯងទាំងពីរអ្នកឯងទាំងពីរអ្នកហ្នឹងទ្រាំរស់នៅមួយគ្នាបានមិនបានជារឿងរបស់អ្នកឯងតែកូនខ្ញុំអត់ចោលទេបើចរិតកូនប្រសាទរបៀបហ្នឹងវារស់ស៊ីអត់កណាតទៅមុខគាត់តែកាត់ទូរស័ព្ទមួយខែមិនដឹងអស់ប្រមាណទេម៉ែ560ដុល្លារអត់ដឹងណាហងជលី Wi-Fi តើWi-Fi ផាច់លើនេះចំលុយខ្ញុំក៏កាត់រហូតម៉ែអាស្វាយរឿងលេងគូណាប៉ាខ្លះទៅទូរស័ព្ទទិញសិតតែទំនើបសិតពួកម៉ាក់អាផ្សារដេប៉ូឲ្យមកធ្វើអារិញចឹងស្អីគេផ្សារដេប៉ូមិនស្អីគេប៉ូអញគេហៅស្អីគេប៉ូចេញក្រោយអូខ្ញុំមិនដឹងឯងអីប៉ូប៉ូឯងបាននេះស្រានេះបានច្រឡំមើលពុកសួរកូនឯងបន្តិចដែលឆាតតែអន្តិតទេម្ដាយមិនចេះឆាតទេម្ដាយហ៎ឆាតតែខ្ញុំទៅពុកម្ដាយខ្ញុំគាត់មានដៃឆាតអីណាព្រមគាត់ចេះលេងទូរស័ព្ទទេហ៎បាទអត់ចេះលេងហ៎មិនចេះលេងទេគាត់ចំណានងគាត់អ្នកតារាកាន់សិល8សិល10គាត់ណាស់តែឆាតឈីឈូចេះអើស្អីបាក់ជឿអនឡាញស្អីអនឡាញស្អីអើចេះហៅគេម៉ែមិនជឿទេកុំថាមនុស្សចណាហ្នឹងមកចេះអូម៉ែមិនចេះផងមិនប្រកាសដែរអីនិយាយប្រកាសដែរអីបុកខ្ញុំមិនចេះនិយាយបលឹះហើយខ្ញុំតែស្បត់ដល់ណាក៏ស្បត់ដែរហើយបើខ្ញុំមិនឃើញនឹងផ្ទាល់ភ្នែកខ្ញុំមិនដែរនិយាយបលឹះហើយពួកឯងក៏ដឹងចរិតខ្ញុំដែរមិនបាច់ចាំដល់ថ្នាក់ស្បត់ទេប៉ះឬពិបាកជឿមនុស្សចណាហ្នឹងណាចេះតែលេងចឹងដូចណាក៏ទៅមានពេលវេលារឿងម៉ែឯងទៅជឿប្រគល់ខ្ញុំអីមកប្រភេទប្រភ្លួយអត់ប្រយោជន៍តែត្រីកំភ្លៀងងាប់ដោយសារមាត់ហ្នឹងតែចាំណាអាខ្លះងាប់ដោយសារមាត់ត្រីកំភ្លៀងហ្នឹងកងចាំមើលមាត់ត្រីកំភ្លៀងហ្នឹងអាខ្លះងាប់ដោយសារមាត់ត្រីកំភ្លៀងហ្នឹងគេភ្លៀងងាប់ដោយសារមាត់ត្រីកពតងាប់ដោយសារជាប់សន្ទូចហ្នឹងដឹងហើយព្រោះមិនដែរចំណាស់ហ្នឹងណាទៅលេងចឹងជឿមិនទៅទៀតត្រឡងម៉ៃហ្នឹងទៅមិនទៅចាំមើលថ្ងៃណាមួយកងងាប់ទៅវាទៅហ្នឹងតែនេះតែមិនបាច់ទៅល្អជាងព្រោះខ្ញុំអស់អារម្មណ៍ជាមួយអាប្តីម៉ាក់ចឹងអាចអារម្មណ៍ថាប្តីទៅនៅអញជាមួយតឡងនៅមើលមុខគ្នាចាំមើលមុខគ្នាទេតឡងនេះសុខអារម្មណ៍យប់ឡើងកេះអីរហូតកូនអាកម្មចង់ប្តីម៉ាក់ម៉ែឪសុបាយចិត្តទៅវាបានបងហើយអូរងសុបាយលែងឃើញតឡងជំរាបសួរបាទគាត់លេងហ្នឹងហើយឃើញទេម៉ែមិនសួរអាល្អហើយអ្នកឃើញឯងកូនខ្ញុំអញ្ចឹងតែឡងហើយវាទៅលេងខ្ញុំតាមមួយផ្លែកក៏ស្រាប់តែវាមកវឹងខ្ញុំអាលែងតែរវល់ហ្នឹងមិនបាននិយាយយំអីស្រាប់តែមកបាត់ហ្មងតែឡងឯងមើលតឡងតាំងពីថ្ងៃកាលបែកតឡងរហូតខានឃើញមកស្រាប់តែកូនហ្នឹងវាលឿនមកពេកចឹងបាត់ខ្ញុំសង្ស័យអូយតឡងហើយស្អីជាប់ផ្នែកយើងនេះអូនៅញ៉ែមកញ៉ែហ្មងហ៎តែមកញ៉ែហ្មងអត់មកណែវិញ
គឺចង់ចូលពូឆាតដែរអើមិនមកអង្គុយនឹងចុះអេមកតែទេត្រង់អត់ទលាយត្រឡងអង្គុយមើលត្រឡងអង្គុយអត់ឃើញចកេះឃើញតែក្លៀកចុងអូយត្រឡងហើយត្រឡងស្រីខ្ញុំឡើងតែរវល់ការងារពេកក៏មិនបានមកនិយាយលេងជាមួយត្រឡងដែរបាទថ្ងៃហ្នឹងក៏ឆ្លៀតមកបន្តិចណាបាទអូកូនណាកូនកូនណាឲ្យមានរឿងអីក៏មុខក្រៀមក្រំហ្មងកូនមានអីម៉ែមានអីប៉ុន្តែណែចេះត្រឡងខ្ញុំសុំសួរមួយម៉ាត់មើលហេចាសួរ10ម៉ាត់សួរត្រឡងបើត្រឡងមកតែលោកមកក្មេងមកចេះតែថាពីក្មេងយើងប្របាក់យកធ្វើជាសាសនាណាណាចាចាចាណែថាត្រឡងឯងនេះមួយថ្ងៃមួយថ្ងៃលវទាំងឆាតទាំងកំអំហូបផងឲ្យអញ្ចឹងមែនក៏វាអត់ទេចេះតែនិយាយបលឹះតែជឿពាក្យក្មេងខ្ញុំឯណាដែលទៅឆាតទៅអីអញ្ចឹងការងារខ្ញុំធ្វើសពគ្រប់បងអើយណ៎និយាយបែកអីទេគាត់អូតែអញ្ចឹងអូឡើយចេះទៅរកអញ្ចឹងខ្ញុំឲ្យវាចេះតែលឺមាត់ចាស់គាត់ល្បីតែរឿងឆាតនោះឆាតចាំផ្លែខ្មែរអូយត្រឡងហើយក្មេងៗនឹងវាចេះតែនិយាយចេះតែថាមិនដែលខ្ញុំណាមនុស្សចាស់មិនធ្វើការមិនធ្វើងារអីទេខ្ញុំធ្វើសពគ្រប់ដូចតែធម្មតាណាមិនណែតែគេទេណាត្រឡងនិយាយផ្សេងហ្នឹងវាមាត់ចាស់មាត់ពេកបាទផ្លូវវាវែងប៉ុន្តែចូលសពគ្រប់បែបឯងខ្ញុំមកលេងចាស់ត្រឡងសពផ្លែចាចាមាត់ទៅវិញមាត់ទៅវិញផ្លូវទៅទៀតអើយអ្នកត្រឡងហ្នឹងនិយាយពីនឹកអីនឹកក៏ទៅកូនយើងវាការយូរហើយណាហើយមិនទៅបានកូនបានចៅអីគ្រាន់តពុះពងវងតកូនអើបើសិនតាមួយមកក្របដូចក្តឹងរៀងរៀងខ្លួនអញ្ចឹងធ្វើម៉េចមានសង្ឃឹមអីក៏គ្មានផ្លូវដែរខ្ញុំផ្លូវផ្លូវទៅទៅមកលហូតចាំមកផ្លែខ្ញុំមកផ្ទះត្រឡងបន្តិចទៀតខ្ញុំទៅជួបឯងហើយណាពីសូនណាម៉ែវាណាកូនយើងពីសូនណាអីទេត្រឡងអើយប្រកាយប្រកាន់ស្អីអីណាតានេះក៏មកលេងទៅចាមិនតានេះក៏ដឹងធ្វើម៉េចទេវារវល់រៀងខ្លួនណាមួយទៅវត្តទៅវាដើរកាត់តាមហ្នឹងឯងចូលលេងមកផ្លែទៅបានជាប់សាច់ជាប់ឈាមជាមួយគ្នាហើយក៏វាត់អានគ្នាអញ្ចឹងទៅណាបាទបាទអញ្ចឹងទៅហ្នឹងហើយណែគេក្មេងគាត់ថាអូយប្រហែលប្រហែលចិត្តកន្លំហុំអីអូនអត់ផ្លិចទេអូនគង់តែទៅទីណាកំបីអារឿងសម្រាប់គឺថែជាប់ជានិចអញ្ចឹងខ្ជិលញញញទឹកជូនបងគេនេះត្រឡងគាត់មានប្រសាល្អគាត់កូនគាត់ពីពីនឹងសខ្ជិលខ្ជិលល្អណាបានគួរណាស់ឲ្យឈិះឆ្លោះគ្នាអ៊ីណាគេទៅមឹកយើងណាមឹកចាមនុស្សយើងគឺល្អអញ្ចឹងយើងរាប់អានគ្នាខុសពីស្វាឆ្ងាយណាស់បានណាស់ចេះនិយាយដើមគ្នាទេណាលោកផ្សាក់ឯងស្វាគមន៍គ្នាឯងហើយអ្នកតឡងមិនទៅស្រូវយើងឆ្នាំហ្នឹងធ្វើបានច្រើននេះណាបានថឹកធាប់ឆ្នាំនេះចេះប្រមាណស្រែគឺឃើញនៅផ្លែគ្រប់ដើមយើងមែនផ្លែគ្រប់ដើមអីតឡងអូយតឡងប្រសពមានប្រសាសដល់កផ្លែងច្រើនដល់ហ៎អត់ទេបើឃើញផ្លែគ្រប់ដើមយើងមែនដើមហ្នឹងហើយដើមល្មុតមែនផ្លែគ្រប់ដើមផ្លែមើលមើលតែផ្លែឈើហីយ៉ាដើមខ្លះវាអត់ផ្លែងើបឡើងឆ្កុយចឹងរហូតដល់ស្កកដល់ងប់ស្រូវយើងហើយមិនទេច្បាងអីហ្នឹងក៏អត់មានស្រូវមកគ្រប់ឯងជួបយើងបែនអស់ហើយមានស្រូវណាស់ហ្នឹងហើយចាំអញអស់ហើយទៅអពេកឃើញទៅឡមកនិយាយជាតែខុសហូតបងថានតិចទៀតអូនទៅហើយអូនមិនដែលភ្លេចពាក្យសន្យាទេបងមិនឆាតជិះខ្មាស់ទៅឡងឯងអេហីបើគេឆាតមកអញឲ្យអញឆាតទៅវិញទើបក្បាលណាគេឌៀពួកយើងអូយហើយទើបក្បាលមិនណាអូនម៉ែងទៅមិន
ក៏ប្រពន្ធខ្ញុំនៅហ្នឹងខ្ញុំលាក់លាក់ខ្លះទៅវាម៉ៃអញគាត់តែឆាតផងបានណែស្គាល់កបើស្ដាប់ឡើងពេកហើយតារាឆាតទូសັບមួយតមូលហេមិនឲ្យគេប្រើទូសັບហើយចង់ឲ្យកូនលេងគ្នាអូយលេងលេងទៅងាប់ហើយស្រីពេញនគរប្រុសពេញដីលេងមួយយកមួយ4 5ក៏បានដែរឲ្យតែយល់ចិត្តគ្នាកុំដេញមកអូគាត់តែគេនិយាយទូសັບហ្នឹងខុសអីច្បាប់ចេញមកអត់ឲ្យប្រើទូសັບអីអូនិយាយអឿនហ្នឹងក៏ខ្លាំងម៉េះងាប់ហើយគាត់កបើស្ដៅពេកហើយអើយញោមស្ដៅម្ដងហើយប៉ែអើយថ្ងៃនេះណាញោមស្ដៅអញ្ចឹងឆ្ងាញ់ម៉ែវាចែបបកបើហ៎កុំភ្លេចកបើបន្តិចមកមកបានចែល្អទៀតកបើត្រីឆ្អើហើយសាច់ជ្រូក3ជាន់កុំយកអា4ជាន់អា4ជាន់ឡើងទឿពីតំណងដែរប៉ែអារឿងញោមបើអត់មានកបើអត់ចូលជាតិទេស្ដៅនឹងហ៎អឺអានឹងវារៀបចំទៅជាប់កពឹសដឹងថាម៉ែញោមស្ដៅហ្មងនេះចាហ្នឹងហើយរួចតាំងហេណែហ្មងតើកាប់អាចគោមែនកពឹសមែនអេអាយស្មាតតែវាទៅលើកដីពូចឯងហ្នឹងជាប់កពឹសរាល់ដងហ្នឹងពូចឯងយកអានឹងទៅជាប់ខ្លួនឯងកាលអានឹងដូចគ្នាហ្មងយកអានឹងទៅហើយហ្នឹងអត់មានបើកភ្នែកមើលហ៎ហាដូចគ្នាអត់ចាំមកឃើញអានឯងយកអានឹងហ្មងយកអានឹងដូចគ្នាកាត់មកដបោអ្នកសុកពេញមែនហ្នឹងមកធ្វើឯងអត់ស្គាល់ជាប់ស្គាល់ឯងហ្នឹងឃើញបងមានដៃកាន់ទេនេះអើយវាមិនមែនទេអាហ្នឹងគឺសម្រាប់គេកើបដីសម្រាប់គេកើបអាចគោអាចកបីអីទេបើចង់ទៅជាប់កពឹសគេឲ្យរកកូនធំឬក៏កូនក្បាក់អីតូចទៅបដែតអាហ្នឹងបានវាត្រូវជួយខ្ញុំឃើញដូចគ្នាមកអីលោកអើយស្រែស្រុកណាកើបនៅស្រុកណាស្រែនេះមានអីម៉ែដឹងអីសោះអញ្ចឹងដឹងជាប់ដឹងអីដឹងតែទូសັບដឹងតែស្អីដឹងតែឆាតដឹងតែឆោនណូណូណូជប់នោះជប់នោះអាអាហ្នឹងគឺសម្រាប់ដាក់ត្រីដាក់កពឹសអីហ្នឹងយកបកគីយកលើកអាចគោយកទៅលើកដីស្មើទៅលើកដីតាមិញណោះជប់នោះសម្រាប់ដាក់ត្រីគេសម្រាប់ដាក់កែបគេសម្រាប់ដាក់កពឹសអើយយកបកគីស្មើទៅលើកដីស្មើលើកអាចគោតាអីជប់កពឹសហ៎ហើយម៉ែលេងយកគីមកច្រឡំមួយអានេះនោះគាត់ស្គាល់ដែរនេះខ្មាក់ម៉ែអូយសែណាស់បាទលោកតតតជួយមកនៅរៀនការពេកអាហ្នឹងម៉ែហ្នឹងហើយអាហ្នឹងខ្ញុំស្វាធោដាក់ការណាធោការទេនឹងសែគេដែរអត់ស្គាល់របស់នៅស្រែនឹងណាសង្ហើយនឹងណាស្រូវហ្នឹងហ៎ស្មានណាបានញោមស្គាល់អាហ្នឹងអាហ្នឹងគេហើយសំបីតរឿងប្រពន្ធហ្នឹងក៏ឆាតដែរគាត់ស្គាល់សួរគេណាអីសួនណាសួនញ៉ាំពេញបាទញ៉ាំពេញស្គាល់ចឹងចឹងអូតើនិយាយណាទេតើមកណាបានកពឹសមកញោមហ៎ស្មាល់ណាបានស៊ីទេឯងហើយកាស្ដៅគ្រៀមមកភាសាមិញរាល់បានឆ្លងទេណែញោមនេះណាមើលទៅនៅក្នុងស្មាល់ណាបានហូបទេស្រោតរូតតិចទៅចាញ់ចេះរាល់អាកាស្ដៅភាសាមិញរាល់អត់មានមកមានខែហ្នឹងមើលតើឥឡូវខ្ញុំទៅរកស្រោះដាំនឹងស្រោះអីឯងទៅស្រោះខ្ញុំនិយាយប្រែទៅតោះខ្ញុំនឹងអង្គុយខ្ញុំឈឺចង្កាចាំតើចិត្តបន្លែនឹងផងខ្ញុំទៅស្រោះស្ដៅអើយអត់យកលេខការពីកណ្ដាលថ្ងៃមកតើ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 ឯងគួរចិត្តបន្លែហាន់លេងហីខ្ញុំបន្លែចិត្តហ្នឹងណាប្រែឯងយកទៅស្រោះស្រោះអញ្ជ័យអី
អញប្រាប់ថាអញចេះរឿងមីកពីនណាអញថាប្រពន្ធប្រៃប្រពន្ធវាអញថាមិនជាប់គ្នាទេមានឯងចាំមើលបំជឿអញអញថាមិនជាប់គឺមិនជាប់ហីដូចខ្ញុំនិយាយចឹងបាយចាំបានអត់ខ្ញុំនិយាយខ្ញុំអត់កូនអត់កូនហើយអត់មានទិញតកតងដៃទេបាយមើលណាមួយណានៅលើមុខភ័ក្រខ្ញុំណាអាលុអឺទុកលេងមួយគ្នាក្មេងៗនិយាយថាពីកំមុំឆ្លួអើយឆ្លួតែដល់ពេលឥឡូវអាយុ30ជាងឯងមានបាយគ្នាទៅណាអត់មានកូនទេវាឆ្លួវាឆ្លួហើយតែបើថារឿងលេងគ្នាអត់មានលេងទេយូរតែអញ្ចឹងអញចង់និយាយអញ្ចេះប្តីប្រពន្ធវាហ្នឹងណាបើតាមអញមើលកម្រងណាមីមីប្រពន្ធក៏ខ្លាំងចុះអាណាទ្រាំបើចង់និយាយថាបើអាប្តីអាណាទ្រាំបានបើប្តីអង្គុយតាឆាតទៅនេះឆាតទៅនោះហ្នឹងនឹងឯងទ្រាំបានដែរហាអញថាបើមិនប្តីលេងក៏ប្រពន្ធលេងគ្នាដែរវាទ្រាំបានទេគឺចិត្តស្រីដូចគ្នានឹងឯងគិតមើលទៅស៊ីស៊ីបាយអីរបៀបឆាតទៅស្រីឬអីហ្នឹងឯងកិច្ចខែងឯងទ្រាំបានដែរសួរមើលហាបើអញគិតណាពីអាហ្នឹងគឺលេងគ្នាចុះខ្ញុំនិយាយតាថាដូចខ្ញុំនិយាយមើលមួយឯងលឹកមុនហ្នឹងណាខ្ញុំថាអត់កូនទេតាក់តងអត់កូនទេដូចខ្ញុំញ៉ែញ៉ៃនិយាយដងទៀតណាមិត្តភក្តិខ្ញុំណោះវាឆ្លោះគ្នារហូតវាមានលែងគ្នាទៅណាអត់មានកូនអត់មានកូនអាឡូវយុ3ជាងហៅកូនមួយព្រមបានផងនោះអត់គេឆ្លោះអាគេផ្សេងគេផ្សេងយល់ទេពីអាគេផ្សេងគេឆ្លោះគ្នារហូតតែបើប្តីប្រពន្ធមួយកពេលណាអញគេថាបើមិនប្តីលែងក៏ប្រពន្ធលែងដែរអាធំធឺធឺហ្នឹងអាណាគេទ្រាំបានបើប្តីទៅឆាតទៅឆាតទៅនោះអាណាទ្រាំបានហើយសួរនៅទៅហើយយើងឯងទ្រាំមិនបានទេអូយទៅអញទាយថាប្តីប្រពន្ធវាគឺមិនជាប់គ្នាទេអញថាមិនជាប់គ្នាគឺមិនជាប់គ្នាវិខំចង់ទៀមចង់ដឹងស្អីខ្លួនជាប្រុសសោះអាតឹកចប់ប៉ុណ្ណឹងបាច់ទេឡងតែគេទេឡងហើយអាកូនកាត់អត់ដែលបុកឯងសំបុកឯងអានោះគេថាមានពឹសកូនកាត់ហ្នឹងហើយខ្លាចកូនកាត់ទីអានោះមានពឹសខំចូលមកមិនមកឈ្នៀងនឹងដាច់កលហ៎លែងយល់ប្តីលើអញមិនមែនតាហើយរបស់នឹកសាមកកណោព្រមទៅទិញមានសាមកទីហើយចាំរបស់ចាក់ចាក់សោះសងចាប់អស់លុយនេះក៏មិនតែចាប់ហ៎អូកពឹសនៅផ្សារ1គីឡូប្រហែល100សោះព្រមទិញមករោនឹងស្រែនោះនាំទៅហត់អីហើយឯងនឹងដែរឲ្យខ្ញុំ100មរៀលទេដែរឲ្យហ៎មកធ្វើឯងអស់ចាស្អីហ្នឹងហើយស្អីគេប្រុសស្អីគេហ្នឹងឆ្ងល់ហ្មងឆ្ងល់ក្នុងខួរក្បាលខ្ញុំឆ្ងល់ហ្មងនេះឯងនឹងប្រុសឲ្យមែនហ៎អើបើប្រុសមិនក៏ខ្លាចទុំតែចុះទឹកទុំតែខ្លាចខ្លាចហៀនចុះមួយច្បាប់ក៏ហៀនចុះនឹងថៃនឹងមានពឹសសាច់តៃអាកទេសឡងអាអីគេអឺកែបឯគួយហ្នឹងអូឯខ្លាចអត់ដែរមើល Facebook ទេម៉េចអានោះមានពឹសហ៎ដាក់អត់មានខ្វល់ប្តីលើហ៎ចាំណាលុយម៉ែឯងទុកហ្នឹងឯងរងថ្ងៃអត់ទិញស្រាប់ស្រាប់ហ្នឹងហេងាប់ទៅយកលុយទៅតាមអើកាលលុយម៉ែឯងទុកហ្នឹងឯងរីម៉េចមកចាំឡើយអូមិនបានបានណាប៉កាយអាខាអត់ប្រយោជន៍ចឹងទៅកាយម៉េចអេទៅជាប់មកម៉ាននេះកូន
មកប្រមាណបានដាក់ក្រុមចែកហើយដាក់កពឹសហើយមិនបានកពឹសលិចមកចេញជាសាច់ជ្រូកចេញជាត្រីឆ្អើវិញទៅទិញគាត់តែមិនបានទៅជ្រូកមិនហ្នឹងម៉ែមើលមើលដឹងប្រោះម៉ែអីម៉ែមើលខ្លាចឡើងម៉ែមិនមានហ៊ានចោះទឹកណាហើយហើយហើយតែបាំងនឹងឆ្លងច្រើនមែនមែនម៉ែកាប់ឯគូខ្ញុំឃើញបាត់បាត់ម៉ែលោកព្រួយសបល់មើលហើយកាប់ឯគូបើកាត់ទៅពោះវែកទេម៉ែអូខ្លាចទៅកាប់តាំងពីកាប់ឯគូឡើងកាត់កង់ការូបាទៅជួលពេក